ជម្រាបសួរមិត្តទាំងអស់គ្នាដែលតែងតែចូលមើលគេហទំព័រ asianop.com ដើម្បីទទួលយកព័ត៌មានអំពីអាហារូបករណ៍ផ្សេងៗដូចដែលបានសន្យានេះគឺជាវីដេអូទី2ដែលក្រុមការងារយើងបានបង្កើតឡើងក្នុងគោលបំណងផ្ដល់ព័ត៌មានបន្ថែមសម្រាប់សិស្សនិស្សិតទូទៅដែលចង់បានអាហារូបករណ៍ទៅសិក្សានៅបរទេសថ្ងៃនេះយើងសូមជម្រាបជូនអំពីការសិក្សាតាមរយៈអ៊ីនធឺណិតហើយអ្វីបានក្រុមការងារយើងយកការសិក្សាតាមរយៈអ៊ីនធឺណិតមកនិយាយនៅក្នុងថ្ងៃនេះពីព្រោះវាផ្ដល់ផលប្រយោជន៍ច្រើនដោយសារតែសកលវិទ្យាល័យល្បីៗនៅលើពិភពលោកហ្នឹងគ្រប់ប្រទេសទាំងអាមេរិកទាំងជប៉ុនអង់គ្លេសបារាំងចិនភាគច្រើនគាត់ព្យាយាមធ្វើ globalization តាក់ទងនឹង educational ហ្នឹងដើម្បីបើកទូលំទូលាយឲ្យនិស្សិតទាំងអស់ទូទាំងពិភពលោកហ្នឹងគាត់បានទទួលការសិក្សាដូចគ្នាដែរនិស្សិតដែលមានឱកាសទៅរៀនផ្ទាល់នៅសាកលវិទ្យាល័យការសិក្សាតាមអ៊ីនធឺណិតបើយើងនិយាយទៅប្រទេសមួយចំនួនគាត់មិនអោយតម្លៃទេរួមទាំងប្រទេសខ្មែរមួយផងយ៉ាងណាយើងគិតថាអ្នកខ្លះគាត់ថាគាត់ឮថាសិក្សាតាមអ៊ីនធឺណិតគាត់គិតថាមិនសូវល្អប៉ុន្តែបើយើងវិភាគឲ្យច្បាស់ហើយយើងវែកញែកហេតុផលឲ្យត្រឹមត្រូវហ្នឹងគឺយើងមានគុណសម្បត្តិផ្សេងផ្សេងគ្នាឧទាហរណ៍ដូចជាកាលណាយើងសិក្សាតាមរយៈអ៊ីនធឺណិតអញ្ចឹងគាត់បង្រៀនតាមវីដេអូអញ្ចឹងក្នុងការបង្កើតវីដេអូហ្នឹងក្រុមការងារសកលវិទ្យាល័យមួយមួយហ្នឹងគាត់មិនមែនធ្វើវីដេអូ2 3នាទីហ្នឹងគាត់ចំណាយពេលមួយផ្លែធ្វើភ្លាមទេគឺគាត់បាន design ខុសនឹងហើយគាត់បានពិចារណាមាន strategy មានក្បួនច្បាប់ច្បាស់លាស់តើធ្វើម៉េចឲ្យសិស្សហ្នឹងងាយយល់នៅក្នុងវីដេអូហ្នឹងតើគួរនិយាយល្បឿនប៉ុណ្ណាអាចឲ្យសិស្សនិស្សិតដែលទូទាំងសកលលោកហ្នឹងដែលមិនមែនជាម្ចាស់ដើមភាសាអង់គ្លេសហ្នឹងគាត់អាចយល់បានអញ្ចឹងគេគិតអស់ហើយគេធ្វើម៉េចឲ្យយើងឆាប់យល់នៅក្នុងវីដេអូហ្នឹងហើយនៅពេលដែលយើងមិនយល់ហ្នឹងយើងអាច play ម្ដងហើយម្ដងទៀតបានដែរបាទហើយតុងភាសាអង់គ្លេសហ្នឹងក៏មកពីភាសាច្រើនក៏មកពីជនជាតិដើមដែរអញ្ចឹងយើងបានទទួលផលប្រយោជន៍ច្រើនខ្ញុំព្យាយាមលើកទឹកចិត្តអ្នកទាំងអស់គ្នាសាកមើលទៅពីព្រោះអីខ្ញុំធ្លាប់បានរៀននៅក្នុងសាកលវិទ្យាល័យមួយសំទុះស្រាប់បានរៀនវគ្គមួយដែលផ្ដល់ដោយសាកលវិទ្យាល័យមកពីប្រទេសសិង្ហបុរីយើងស្ដាប់គាត់15នាទីយើងមានអារម្មណ៍ថាចេះច្រើនដោយសារតែគាត់ប្រមូលផ្ដុំពាក្យកន្លឹះនិងចំណុចចំចំមកបង្រៀននៅក្នុងវីដេអូហ្នឹងតែម្ដងបាទអញ្ចឹងដើម្បីចូលទៅសិក្សានៅវគ្គអនឡាញនឹងបាននៅក្នុងគេហទំព័រ asianop.com យើងចូលទៅក្នុងពាក្យថាអនឡាញមនុយនៅខាងលើនេះយើងចុចលើវាមកអញ្ចឹងវាបាននាំយើងមកទំព័រមួយដែលជាបញ្ជីសម្រាប់គេហទំសម្រាប់សំទុះសម្រាប់សិក្សាតាមរយៈអ៊ីនធឺណិតតាមមុខវិជ្ជាផ្សេងគ្នាបាទយើងឃើញហើយ category online course មុខវិជ្ជាទី1នេះគឺវេយ្យាករណ៍ភាសាអង់គ្លេសនិង style បាទទី2តាក់ទងនឹង climate science ទី3តាក់ទងនឹង computer ទី4តាក់ទងនឹង academic and business writing
ទី5 IELTS Academic Test Preparation បាទអញ្ចឹងសម្រាប់អ្នកដែលចង់ទៅសិក្សានៅបរទេស IELTS នេះសំខាន់មែនទែនបើយើងអត់មាន TOEFL យើងត្រូវការវាបើស្អីយើងមាន TOEFL ហើយអត់អីទេអញ្ចឹងវគ្គនេះនៅក្នុងស្រុកខ្មែរយើងហ្នឹងសាលាដែលល្បីល្បីដូចជា ACE ហ្នឹងគាត់ដូចជាមួយវគ្គ180ដុល្លារសិក្សាពី3សប្តាហ៍ទេសាលាផ្សេងផ្សេងក៏ថ្លៃគួរសមដែរបាទហើយរៀនហើយបើសិនជាយើងប្រឡងបានពិន្ទុទាបក៏តាមនឹងដែរអត់មានគិតថាប្រឡងបានពិន្ទុទាបសងលុយវិញទេអញ្ចឹងដើម្បីមិនមែនថាខាត់ខាំងមិនអោយទៅរៀនទេយើងទៅរៀនចុះដើម្បីស្វែងយល់សួរសំណួរអីបន្ថែមអញ្ចឹងប៉ុន្តែបើថាយើងស្ដាយលុយឬក៏យើងអត់លុយយើងអាចសិក្សាតាមអ៊ីនធឺណិតបានបាទប៉ុន្តែថ្ងៃនេះខ្ញុំគិតចំពោះខ្ញុំផ្ទាល់ខ្ញុំចង់ខ្ញុំមានហើយ IELTS នេះscore ខ្ញុំអញ្ចឹងខ្ញុំចង់សិក្សាបន្ថែមទៅតាក់ទងទៅនឹង business writing អញ្ចឹងខ្ញុំឃើញវគ្គនេះមួយដែលខ្ញុំចាប់អារម្មណ៍ដែលផ្ដល់ដោយ University of California Berkeley អញ្ចឹងយើងចុច continue readingបន្ទាប់មកនេះគឺជាគេហៅថា detail page តាក់ទងនឹងខុសមួយហ្នឹងយើងមើលមកយើងក្រុមការងារយើងសង្ខេបខ្លីមួយបាទតើយើងនឹងរៀនអ្វីខ្លះនៅក្នុងវគ្គហ្នឹងបាទអញ្ចឹងយើងរៀន3ចំណុចធំៗនេះបាទអញ្ចឹងខ្ញុំគិតទៅខ្ញុំគិតថាខ្ញុំចង់រៀនមែនទែនវគ្គហ្នឹងអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីរៀនអនឡាញបានបាទភាគច្រើនគេ comment មកសួរតាមហ្នឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ថាដើម្បីរៀនអនឡាញបានយើងត្រូវចុចថា click here to register បាទនៅខាងក្រោមនេះអញ្ចឹងនៅពេលដែលយើង click ទៅហ្នឹងវានាំយើងទៅកាន់ official website បានថា website ផ្លូវការបាទ website ផ្លូវការដែលបើកបង្រៀនវគ្គហ្នឹងបាទពេលយើងចុចមកឃើញភាសាអេស្ប៉ាញជាកំភៃដោយសារនេះជាកុំព្យូទ័ររបស់ខ្ញុំទេខ្ញុំអាច switch វាមកជាភាសាអង់គ្លេសវិញបានអញ្ចឹងនៅទីនេះគឺមានព័ត៌មានទាំងអស់ចូលរៀននៅថ្ងៃណាបាទ self page នេះមានន័យថាសិក្សាដោយខ្លួនឯងតាមរយៈប្រព័ន្ធចាប់ផ្ដើមសិក្សានៅថ្ងៃទី2ខែកក្កដាបាទខែបាទខែកក្កដាខែ7នេះថ្ងៃ2អញ្ចឹងបើទោះជាវាសិក្សាអនឡាញមែនក៏ប៉ុន្តែវាមានវគ្គរបស់វាបាទជួនកាលឧបមាថា6អាទិត្យអញ្ចឹងវាស្មើនឹងមួយខែកន្លះអញ្ចឹងវាចាប់តាមខែ7វាអាចចប់នឹងខែ8កន្លះហេតុអ្វីបានគេមានវគ្គអញ្ចឹងដែរសិក្សាតាមអ៊ីនធឺណិតសោះពីព្រោះសិក្សាតាមអ៊ីនធឺណិតនេះមិនមែនមើលតែវីដេអូទេយើងមានមិត្តភ័ក្តិជាច្រើនទៀតដែលមកពីប្រទេសផ្សេងៗហ្នឹងគេចុះឈ្មោះពេលតែមួយហ្នឹងអញ្ចឹងយើងអាច comment គ្នាទៅវិញទៅមកណែនាំខ្លួនថាខ្ញុំឈ្មោះអីខ្ញុំមកពីប្រទេសណាទំនៀមទំនាប់ប្រទេសខ្ញុំហ្នឹងមានអីខ្លះហើយហេតុអ្វីបានខ្ញុំចូលរៀនអញ្ចឹងយើងអាចស្គាល់មិត្តភ័ក្តិជាច្រើនទៀតនៅលើហ្នឹងហើយគេមានគ្រូគេចូលទៅកែចូលទៅអីនៅក្នុងហ្នឹងដែរបាទហើយយើង tick ប៊ូតុងនេះបើសិនយើងចង់បានព័ត៌មានបន្ថែមទៀតតាក់ទងទៅនឹងសកលវិទ្យាល័យហ្នឹងថ្ងៃក្រោយគាត់មានខុសអីថ្មីទៀតហ្នឹងយើងអាច tick វាបានហើយខាងក្រោមនេះបាទតាក់ទងនឹងគ្រូបង្រៀនតើគ្រូបង្រៀនគាត់ឈ្មោះអីគាត់បង្រៀន program អីហើយនៅសកលវិទ្យាល័យណាបាទគឺច្បាស់ហ្មង
យើងអត់មានថាចេះតែធ្វើទៅអ្នកហ្នឹងមិនមែនជាគ្រូច្បាស់លាស់អត់ទេបាទគាត់ហ្នឹងគឺជាគ្រូនៅសាកលវិទ្យាល័យហ្នឹងហើយគាត់បានបង្កើតជាវីដេអូហ្នឹងបង្រៀនឡើងហើយនេះបើសិនជាយើងចង់បានសញ្ញាបត្រវិញ្ញាបនបត្របាទសំទោសយើងចង់បានវិញ្ញាបនបត្រថាយើងបានបញ្ចប់វគ្គហ្នឹងហើយអញ្ចឹងយើងត្រូវបង់ថ្លៃ$49ប៉ុន្តែបើយើងគ្រាន់តែរៀនទេរៀនចេះខ្លួនឯងទេយើងមិនបាច់យកសញ្ញាបត្រវិញ្ញាបនបត្រយើងមិនបាច់បង់លុយទេប៉ុន្តែបើយើងចង់បានវិញ្ញាបនបត្រដែល verify មកពីសាកលវិទ្យាល័យនឹងផ្ទាល់ហ្មងយើងត្រូវបង់លុយចំនួន$49បាទអញ្ចឹងខាងស្ដាមដៃនេះយើងបានយើងមើលអំពីព័ត៌មានបន្ថែមគឺរយៈពេលនៃការសិក្សាហ្នឹង6សប្ដាហ៍ effort បានន័យថាត្រូវការប្រមាណម៉ោងក្នុងមួយសប្ដាហ៍ដើម្បីបញ្ចប់ការសិក្សាជាស្ថាបរអញ្ចឹងនៅក្នុងមួយសប្ដាហ៍យើងចំណាយយ៉ាងហោចណាស់3ម៉ោងទៅ5ម៉ោងដែរដើម្បីសិក្សាលើអ៊ីនធឺណិតហ្នឹងអញ្ចឹងនៅពេលដែលយើងចេញមកពីសាលាយប់ឡើងយើងអាចអង្គុយរៀនកន្លះម៉ោងមួយថ្ងៃបាទយើងអាចអង្គុយរៀនកន្លះម៉ោងពេលយើងងើបឡើងកន្លះម៉ោងពេលយើងមុនគេងឬមួយក៏យើងអាចរៀនមួយថ្ងៃមួយម៉ោងកន្លះឬក៏មួយថ្ងៃមួយម៉ោងតាមការបែងចែកពេលវេលារបស់យើងបាទនេះគឺសាលាណាដែលបង្រៀនគឺយើងមាននេះហើយយើងចង់អានតកតងនឹងសាលានោះយើងអាចចុចលើប៊ូតុងនឹងបានវានឹងនាំយើងទៅព័ត៌មានបន្ថែមអំពីសាលានេះបាទអញ្ចឹង level introductory អញ្ចឹង level វាមិនខ្ពស់ណាស់ណាដែរទេយើងអាចសិក្សាបានបាទអញ្ចឹងដើម្បីសិក្សាយើងអាចចុចប៊ូតុងនេះបានគឺ enroll now នៅពេលដែលយើងចុច enroll ហ្នឹងទៅវានាំយើងទៅ page មួយទៀតគឺដើម្បីឲ្យយើងចុះឈ្មោះអញ្ចឹងចំពោះអ្នកដែលមាន account ហើយយើងអាចយើងមិនបាច់ចុះឈ្មោះទៀតទេយើងអាច sign in ជាមួយនឹង Facebook Google ឬមកក៏ Microsoft accountឬក៏យើងចុច assign in ដែលយើង account បង្កើតហើយស្រាប់ជាមួយនឹង idiot ប៉ុន្តែបើយើងអត់មានទេយើងអាចចុះឈ្មោះថ្មីយើងគ្រាន់តែវាយឈ្មោះ email address បាទហើយនឹង password របស់យើងទៅយើងអាចសិក្សាបានអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាព្យាយាមសាកចុះឈ្មោះដោយខ្លួនឯងបើសិនជាមានបញ្ហាយើងអាច comment នៅខាងក្រោម video នេះបានសូមអរគុណសូមជម្រាបលា